ស្ដីមិត្រីភាពមុននឹងជម្រាបលើកាត់បង្គំអើយសូមប្រពុតដល់ចិត្តធំព្រះធម៌ប្រសងអង្គ3ប្រការលួនខ្ញុំមិនទន់ខ្លួនលើកដៃព្រោះខ្ញុំបានជួបនឹងតាវហាមមសុនជ្រៀងជាបៃឯខ្ញុំប្រាយឈួនចេញខ្លួនសំលេងមុនបងអស់អញ្ជើញតាដោយសັບបរោះពីព្រោះងៃយើងគូសំដីពីព្រោះសិល្បៈអើបុរាណឈប់ក៏មិនកើតខានក៏មិនបានហើយយើងក៏អរគុណខ្លាំងក្រៃឆ្លងឆ្លើយតាមបុរាណលំអានសុភាសិតនិងសាច់ធរដូច្នេះជារឿងមួយដបវរបង្កលក្ខណៈគ្រប់ប្រការមិនឲ្យបាត់បង់ហើយមានតម្លៃហើយក៏សម្រាប់បងប្អូនញាតិយាយតាហើយគេអកពីដូតតាគឺថាមិនអោយបាត់បង់បើចឹងតាមមមសិនមានអ្វីបញ្ចេញសេចក្តីឃ្លោកឃ្លាពីព្រោះតាសាក់សួរខ្ញុំមកឃ្លាខ្ញុំជំរាបតាបត្រង់សិល្បៈជាបៃបុរាណតាបានអ្វីបើតាមចំណងចំណែកចិត្តខ្ញុំអើក៏ចង់ងាកមុខទៅត្រង់អាចដោះក្រីស្រាយអាយេចែកជូនបងប្អូនញាតិទាំងឡាយជូនជូនភិរោះល្បីឲ្យឈ្មោះក្នុងកម្ពុជាឥឡូវយើងទាំងពីរបានជួបគ្នាចាប់ពីទាំងពីរយើងបកស្រាយចិត្តនៃនៅបង្កាយអើយយើងជៀងឆ្លងឆ្លើយជូនអស់លោកខែតចិត្តឆាយយើងខ្ញុំសួរពីរំប្រាយឈួនពីរំប្រាយឈួនអ្នកដៃបកស្រាយជូនលោកឪពុកម្ដាយទាំងអស់គ្នាពីរំប្រាជួនមកខ្ញុំសួរឲ្យខ្ញុំសួរដែរឬអ្វីទួយអមអីក្រុមមេឃនៅវៃលើដៃអើយចាប់ពីថ្ងៃនេះបានប្រលះគ្នាយើងលែងឲ្យដល់កម្រិតលើកពុទ្ធភាសិតមកបរនាង
ឯកសភាសិទ្ធបារាំងក៏មានឃ្លាយើងពរងាសួរឆ្លងឆ្លើយមើលទៅកន្លែងនេះខ្ញុំចង់សួរទៅភិរមបាទខុសត្រូវយើងលេងកុំយំបាទយំឯនៅបង្កាត់ចិត្តបង្កើយបើសើចមានពាក្យសំណួរខ្ញុំនឹងសួរទៅពីរំហើយយើងណែទៅរំហើយស្ដាប់ឲ្យតាន់បរានភាសិតថាត្រុកត្រុកអ្នកស្រុកមើលងាយរលាស់គូតខ្ចាយមានអោតមានផន់ដាប់តាន់ឬមិនតាន់កាច់កង់នឹងសួរដោយខ្លីខ្លីបាទចោលឆ្លើយរួចចាយប្រាប់តែរួចបើមិនរួចប្រគល់សំដីនេះទីនេះក៏បាននៅខ្លីតាណីនឹងតាវាយ៉ាងណាទៅអើយអាយឯងអើយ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 ជាសិទ្ធបុរាណនឹងវិកែឲ្យស្អាតព្រោះសម្ដេចប្រសង្ឃរាជជួនណាតបាននិទានស្ដីបាទលោកថាអញ្ចឹងមែនត្រុកត្រុកអ្នកស្រុកមើលងាយរលាស់គូតខ្ចៅមានអោតមានផន់តាស្ដាប់ឲ្យទាន់តាមបទចុបៃបាទគេនិយាយពីមនុស្សរៀបសាម្នាក់អានឹងខ្ញុំឆ្លើយអត្ថានុរូបយ៉ាងខ្លីខ្លីពីព្រោះពេលយើងច្រៀងចុបៃបើតាមក្លឹមសុភាសិតមនុស្សដែលមានជីវិតរៀបសាខ្ពង់ខ្ពស់អត់បញ្ចេញនាមអត់បញ្ចេញឈ្មោះធ្វើងារធ្វើការអំពើល្អជាកុសលក៏ប៉ុន្តែមនុស្សនោះមិនដែលបញ្ចេញឈ្មោះវិជ្ជាមិនដែលអួតអាងកាងជាទីអ្នកស្រុកកាយមីងមាស្មានតែមនុស្សនឹងធម្មតាជួនកាលមានគេមើងាយទៀតផងក៏ប៉ុន្តែនោះដល់ឆ្លងទៅអំពើការងារតម្រេះវិជាអុចេះដឹងអស់ចាធ្វើអ្វីក៏កើតធ្វើអ្វីក៏បានគេហៅតែមនុស្សប្រកបនិយមជួយសង្គមមនុស្សសាឲ្យគ្នាបានសុខសប្បាយហើយអស់ចាដល់យើងគន់គូគិតពិចារណាឧបមាដូចជាណប្រាជ្ញល្បីរូបៃរៀងក៏អាក្រក់ឆក់ឱកាសយើងមិនទាន់ដឹងហើយឃើញធ្វើដំណើរដើរពេលណឹងអ្នកដែលមិនដឹងមើងាយខ្លាំងក្រៃប៉ុន្តែដល់ចូលជំនុំចំណោមឧបមាឧទាហរណ៍យ៉ាងខ្លីថាអ្នកគេចេះនឹងលបាញ់លបៃក៏ប៉ុន្តែគេមិនមិនចាញ់ឈ្មោះអីតែការងារគេប្រកបណាអាយើយអើបើយើងមើងាយគេពិតជាខុសច្បាប់ប្រកបណាត្រឹមត្រូវហើយត្រុកត្រុកអ្នកស្រុកមើលងាយរលាស់គូតខ្ចាយមានអោតមានផន់អូអូសាទរអើយ
ខ្ញុំក៏សូមជូនពរជ័យឲ្យពីរំជួនបានសុខបានសេរីមង្គលសួស្តីកំបីឃ្លាតជ្រៀងនេះល្អណាស់ហើយត្រូវទាំងក្មេងត្រូវទាំងចាស់អត់ខ្វះអ្វីឥឡូវទី1ខ្ញុំសួរបញ្ចប់លប់ទៅឆ្លងដល់ទៅទី2មិនមែនលើកយកមង្គលទឹកបនីលើកទៅសភាសត្វមកនិទានស្ដីវគ្គទី2តាត្រៀមស្ដាប់សម្ដីអើយទី1ទី2អីមានទី3ទី4ទី5ទី6ទល់គ្នានឹងទី10វិញទី2ថាកាន់កពស់ឲ្យខ្ជាប់កុំឲ្យពស់វាកលាប់ខំឲ្យប្រាណនេះសភាសត្វបរានអើយដែលលោកចង់ជាទ្រឹស្ដីកាន់កពស់ឲ្យជាប់ពស់រស់មិនមែនពស់ងាប់ហើយខ្ញុំឆ្ងល់ណាស់ដែរឲ្យតានិទានស្ដីហើយចុះបើសិនណាយីឈួរខ្លួនឯងឆ្លើយខ្លួនឯងបាច់កផ្លែងអើឬអីតាយតាចុបៃអ្នកចាប់ពស់រស់នឹងពស់វែកក្បៃលៃត្រូវចាប់វាឲ្យជាប់ឆ្ងល់ទៅអីរឿងនឹងមនុស្សគេដឹងគ្រប់ទៅគ្នាពស់មិនមែនធម្មតាទេតើមកបាក់ពុទ្ធីមកជីវខំយើងស្លាប់ហើយបើសិនណាយើងចាប់វាបានរស់ត្រូវកាន់កពស់នឹងឲ្យជាប់ហើយបើកាន់ទៅទុយវាត្រឡប់ចាក់យើងប៉បថ្ងៃសារឿងនឹងវាចឹងទេខ្ញុំក៏រេសួរមកចាប់ពស់កៃរស់វាមិនងប់វាលប់មកចិត្តដល់អាស្មាដូច្នេះប្រុងប្រយ័ត្នដើម្បីចាប់ទៅពស់បានកាលណាទាំងខ្ញុំហើយទាំងតាសវ៉ាចាប់កោវាមុនលុយជប់អីយេអើនេះភាសិតនេះខ្ញុំមិនត្រឡប់បណ្ណនេះគេឋានរូបតាបានឆ្លើយសម្ដីចុះអខាបតិរូបនោះគឺអ្វីចាប់ចុបៃបន្តទៀតអើយអាយឯងអើយឯងអើអាយឯងសុភាសិតបុរាណលោកឲ្យយើងអានកុំឲ្យប្រមាទប្រាយប្រាយលោកកែឲ្យស្អាតបើនិយាយពីអត្ថបទនៃរូបវិញមនុស្សយើងធម្មតាព្រោះមនុស្សក្នុងលោកវាមានច្បាប់មានទលាប់មានធម៌មានសាសនាគេហៅថាសច្ចយុត្តិធម៌ឋិតលើមនុស្សដែលមានប្រាជ្ញាតែបានសេចក្តីយៈថាអ្នកមានបញ្ញាលើលោកីគេដាក់មកឲ្យយើងប្រណិប័តជាពុទ្ធបរិស័ទជាញាតិសន្តានគេថាធ្វើអ្វីធ្វើឲ្យបានឧបមារបស់គេមួយតែយើងធ្វើទៅលំលំវាមិនបានប្រយោជន៍អីវានាំឲ្យធ្លាក់ឆ្លោះដល់អាត្មាឧបមាថាយើងមានច្បាប់មានទម្លាប់ហើយឧបមាជា
ៅមួយនៅចង់លួចទ្របហើយវាមានល្បិចកិច្ចកលជ្រៅឆ្ងាយក្រៃអ្នកបោកអ្នកប្រាស់បើយើងដឹងផោះតាងច្បាស់ហើយចាប់ជាប់ជាទម្លាប់កុំឲ្យវាកែកលៃហើយបើសិនណាជាយើងចាប់បានមនុស្សអាក្រក់អ្នកធ្វើអាក្រក់យើងកុំសង្ស័យចាប់បានហើយយកមកអប់រំយកមកកែឆ្នៃដើម្បីឲ្យមនុស្សនោះទៅជាជាដូចយើងបានណាហើយបើសិនណាជាយើងដឹងថាមនុស្សមានអសេរពឹសដូចពស់បដ ாய் ឲ្យរស់បដ ாய் ឲ្យមានល្បិចកលបាទមិនចាប់ឲ្យជាប់មុខជាអស់ហើយមិនបានផលព្រោះមនុស្សគីនោះវាអាចធ្វើទុកទោសដល់ប្រាណដូច្នេះដើម្បីឲ្យសុខទាំងយើងសុខទាំងអ្នកដែលខូចខលដូច្នេះបើយើងមានសិលធម៌ប៉ុនប្រមាណឧបមាទៅមានច្បាប់ត្រឡប់យើងចាប់បានយើងត្រូវផ្ញើទៅរដ្ឋាភិបាលឬទៅអ្នកច្បាប់ណាដែលគេក្លាហានដើម្បីឲ្យមនុស្សនោះសះជាបានលែងប្រព្រឹត្តអំពើមិនគប្បីលែងខលឡាយលែងខូចហើយយើងកុំឲ្យរួចប្រូចទៅមុខមិនបានការដល់សាបព្រោះសេចក្តីទុក្ខាដល់មនុស្សយើងទៀតរៀងរាល់ថ្ងៃតែត្រង់ហ្នឹងចាស់ទុំបានចុចជាទម្លាប់ថាបើសិនណាជាកាន់ពោះកាន់ឲ្យជាប់ឲ្យបានច្បាប់ទម្លាប់ល្អប្រពៃពាក្យអស់នេះស្ទឹកទៅពាក្យអប់រំក្នុងសង្គមមនុស្សលោកីឲ្យដឹងខុសដឹងត្រូវកុំឲ្យបំពៀនលើសិទ្ធិសេរីហើយបើយើងខ្សោយយើងចាប់ផោះតាងគេមិនបានអីសត្រូវឲ្យនុកនៃលីវិលធ្វើទុកដល់ខ្លួនយើងវិញអីអើយអើនេះជាអត្ថបទនៃរូបច្រាស់ទៅវិញអើត្រឹមត្រូវហើយអត់មានខុសទេពីរុំប្រាជួនត្រូវទាំងខ្លឹមស្រាសាត្រូវទាំងជួនគ្មានទុកមនោគ្មានទោមនិញបើយើងចាប់អ្នកខូចអ្នកខលបានហើយកុំលែងយកទៅអោយអ្នកច្បាប់ច្បាប់អប់រំរៀនសូត្រឲ្យកែប្រែទាំងអស់ខ្លាយទាំងនឹងអត់មានចន្លោះអើយត្រូវទាំងអស់អត់ខ្វះអ្វីនេះហើយសភាសិតបុរាណលើកនិទានចងយាយត្រឹងស្ដីឥឡូវនេះដល់វគ្គទី3ខ្ញុំចាប់ទៅសួរបន្តទៀតទៅឥឡូវទី3នេះជាទៀតណាតាជាចាស់ប្រុងស្មារតីបាទត្រង់ហើយចេះតែកើតឡើងបន្តិចកើតឡើងបន្តិចបំពេញឲ្យកិច្ចក្នុងបត់ជាបីកាលមុនសួរស្រាលស្រាលឥឡូវនេះសួរដល់ធ្ងន់ធ្ងន់មិនតោលោកព្រោះចែកបងអូនចែកប្រជាជនដែលលោកចង់ស្ដាប់សម្ដីដូច្នេះតាចាំស្ដាប់សម្ដី
នៃសំណួរមានដូចតទៅវិញពីថាកាប់ព្រៃព្រៃ3រសាព្រៃ10ផាត់ឆ្នាំ5បញ្ចប់តមតំណម2ដាប់ហើយសូមសំភីតមតំណម2គឺអ្វីកាប់ព្រៃ3នោះយ៉ាងណាសូមតានិទានស្ដីរក្សាព្រៃ10គឺអ្វីផឹកឆ្នាំ5ក៏ចប់គឺអ្វីដែលជាទឺស្ដីអ្នកប្រាយចង់តទៅមុខអើយអាយយើងអើតាដោះស្រាយអធិប្បាយជូនលោកម្ដាយជូនលោកឪពុកអើងព្រៃ3រសាព្រៃ10ផឹកឆ្នាំ5ក៏ចប់តមតំណម2អេបងប្អូនទាំងអស់បរិសុទ្ធនារីការសនួរហើយការឆ្លើយសឹកតែតែជាគួយគប់គ្រោះចំណោតតាមអូននេះបើតាមខ្ញុំស្ដាប់គ្រប់សពគឺចំណោតសច្ចធម៌អាសម្ពុទ្ធព្រះបរមគ្រូសព្វញ្ញូដល់បវរបាទនិយាយអំពីរឿងនៃធម៌គឺព្រៃ10នោះយ៉ាងណាកាប់ព្រៃ3គឺកាប់ឫសគល់អកុសលទាំង3ប្រការលោភោទោសោមោហោគឺអស្ចារ្យបងប្អូនដែរជាតិខេមរាគឺថាត្រូវកាប់វាចោលចេញទៅរក្សាព្រៃ10គឺកុសលកម្មបុត្រទាំង10ប្រការត្រូវរសាទុកឲ្យនឹងមនុស្សលោកតែយើងនឹងមានទីពឹងពិភពលោកជាផុតអំពើត្រូវអាស្រូវហើយពេលនេះខិតឆ្នាំ5ក៏ចប់ខ្ញុំក៏រៀបរាប់ដូចតទៅក៏ប៉ុន្តែពេលឥឡូវសូមឲ្យស្លេះខ្សែខ្លីដល់សិអង្គក្រោយតសូមគោរពលាញោមញាតពេលនេះមិនទាន់ចប់អីខ្ញុំនឹងតាមមសុនពេលមកកុននីតិខ្លីសូមរៀបបិរបបាយសំដីដើម្បីតទី2បន្តទៀតទេអីអើយអើសូមគោរពលាញោមញាតThank you.
ំសុនសួរឲ្យរៀបរាប់កັບព្រៃ3រសាព្រៃ10ផឹកឆ្នាំ5ទៅចប់កាន់ទំនោម2ដូច្នេះខ្ញុំឆ្លើយរៀបបីរាប់ឲ្យបានសុខសប្បាយឲ្យពេញទីជូនមាមីងយាយតាបរោះនារីដែលលោកសំភីស្ដាប់សំដីនេះផ្នែកសិលធម៌របស់ពុទ្ធបញ្ញាមុខមុតប៉ិនប្រសពអេយអយកាប់ព្រៃ10គឺយើងត្រៃចោលកុំទុកវាអីរក្សាព្រៃ10ត្រូវឲ្យយើងកាប់ព្រៃ3គឺព្រៃអកុសលក្នុងលោកីគឺភាពលោភៈទោសៈមោហៈជាឫសគល់លោភៈចម្ពាក់ក្នុងអារម្មណ៍ចង់មានចង់បាននោះឲ្យហួសហេតុលោហិតបំពេបំពេលើសិទ្ធអ្នកដតីនេះខ្ញុំនិយាយឲ្យច្បាស់កលែតបើពាក្យបលីសំដែកចំហើយយើងគ្រាន់តែចង់មានបានរកស៊ីធម្មតាមិនមែនហៅថាជំពាក់ក្នុងអារម្មណ៍ពាក្យថាលោភលន់លោភោនោះធ្វើឲ្យផាំងផន់លោភនឹងមានច្រើនប្រការសេចក្តីប្រាថ្នាក្រក់ឥតមានព្រំដែននឹងហើយហៅថាលោភៈចំណែកឯទោសៈបទុះសរាយនឹងអ្នកនានាធ្វើឃាតឬសម្លាប់មកពីទោសៈមហិមាត្រង់នេះយើងត្រូវកាប់បីវាមោហៈវង្វេងស្វឹងភ័ន្ធច្រឡំក្នុងអារម្មណ៍ទាំងឡាយពាក្យថាមោហៈធរបានសេចក្តីថាភាពវង្វេងដូច្នេះខ្លួនខ្ញុំនិយាយពិតមិនមែននិយាយលេងចុះរសាព្រៃ10គឺយើងប្រព្រឹត្តកុសលកម្មបត10ប្រការយើងមិនសម្លាប់មិនលួចទ្រព្យអ្នកដទៃមិនប្រព្រឹត្តខុសក្នុងកាមនេះជាពាក្យសម្រាយសនុកថាអំពើប្រព្រឹត្តទៅថ្មីថ្មីដូចបងប្អូនបានដឹងចំនួនពាក្យថាកុសលកម្មបត10កម្មបត10អំពើដែលយើងប្រព្រឹត្តទៅលើអំពើល្អនេះសម្ដីពីប្រាជ្ញាហើយវិច័យមាន4គឺយើងវាចាក់វិច័យអក្រក់4ប្រការតាំងពីមុខសាវៀតបរុសសាវៀតបសុណាវៀតសំផាត់បលាវៀតទាំង4នេះជាក្រោតក្រៀតហើយយើងតម្រង់សមាវិចាមនោកម្ម3អពិជាភាបាទមច្ឆាតធៈនឹង3ប្រការវាប្រព្រឹត្តទៅតាមផ្លូវមនោសញ្ចេតនាគឺយើងរវាំងប្រយ័ត្នតែខែរសាកុំឲ្យអកុសលទាំង10ប្រការនឹងចូលមកបានចា៎បាទតំតំណំ2គឺតំមច្ឆាតធៈនឹងមានអ្នកអេងពី
ាកបលីចែងច្បាស់ការប្រកាន់ពេកក៏មិនគប្បីប្រកាន់ថាមានតែអញទេក្នុងលោកគ្មានទេអ្នកដតីបាទការប្រកាន់នឹងវានាំបង្កើតចំនួនក្នុងលោកកៃបានយុវជនស្រីមិនអោយប្រកាន់ណាតាមតំណពីជំរាបអុយដឹងគឺអំពើអស់នឹងខ្ញុំរៀបរាប់ណាកាប់ព្រៃ3រសាព្រៃ10ដូចខ្ញុំអត្តបាយខាងលើមកចប់ជំរាបដំណឹងតាមតំណពីគឺមច្ឆាទិដ្ឋិនឹងមានអ្នកយកតែលក្ខយើងក៏ត្រូវដឹងយើងតំតំណំពីនឹងមិនអមិនខឹងមិនខាតខុសអីយេអើយល់តាមមសុនជ្រាបចុះអើជាបាយពីរំប្រាឈួនឆ្លើយនឹងត្រូវចំសំនួនអត់មានខុសអូនញាតិញោមទាំងស្រីទាំងប្រុសស្ដាប់ទៅចោះជាទីមិត្តីកាប់ព្រៃ3រសាព្រៃ10ផឹកឆ្នាំ5ក៏ចប់តอมតំណំ2បងអូនបរោះនារីនេះជាសភាសិទ្ធរបស់ព្រះពុទ្ធគឺបញ្ជនអស្រីហើយពីរំប្រាឈួនដោះស្រាយបរិយាយគ្មានខ្វះអ្វីឥឡូវបញ្ចប់វគ្គទី3ចាប់ជាបៃសួរដល់ទី4ឥឡូវនេះចូលដល់ផ្លូវធေါ်គឺគិតលេងតែធေါ်ទាំងអស់បាទយ៉ាងយោបើចឹងបងប្អូនជាទីសប្បុរសអើយទី4សួរពីរំប្រាឈួនឲ្យឆ្លើយសំដីទី1ទី2ដល់មកទី4ត្រៀមខ្លួនកុំស្ងៀមហើយពីរំប្រាឈួនអើយធေါ်សង្គ្រោះពិភពលោកមានប្រមាណយ៉ាងឡាយមកឲ្យមានផោះតាងមានទីអាងនៅក្នុងច្បាប់ព្រះជិនអស្រីមិនសួរធေါ်សង្គ្រោះមេដាបៃតាមិនសួរអំពីរឿងបុត្រីបុត្រាសង្ឃៈធននោះខ្ញុំមិនសួរអ្វីសួរអំពីធေါ်សង្គ្រោះពិភពលោកអើយមានប៉ុន្មានយ៉ាងសូមទាញផោះតាងកាត់ដោយខ្លីខ្លីអើជាដើមសំនួរហើយអ្វីចាប់ចបៃឆ្លើយសំដីជូនសំដាននេះអីយេអីដល់ជូលដល់គម្រងផ្លូវធေါ်សំដីល្អសួរមកខ្ញុំឲ្យខ្ញុំដោះសាអេបាញ់មិញនេះតាសួរខ្ញុំតកាប់ព្រៃ3រសាព្រៃ10ផឹកឆ្នាំ5ក៏ចប់តំតំណំ2បាន
ឆ្នាំ5ក៏ចប់នឹងគឺសិល5តាមបុរាណខ្ញុំក៏បានឆ្លើយសម្ដីគឺបញ្ចសីលាទុកជាឆ្នាំ5ក៏ចប់បាទឥឡូវមួយឆ្លើយគ្រប់សពនៅក្នុងនីពិភពលោកីព្រះសម្ពុទ្ធបរមគ្រូប្រសັບបញ្ញូមានអត្តន័យព្រះអង្គទៅឲ្យមនុស្សលោកក្នុងលោកីអ្វីដែលមានសង្គ្រោះគ្នាជាធម្មតាចំឡាយប្រាជ្ញជួនសង្គ្រោះនោះមាន4យ៉ាងខ្ញុំសូមទាញផ្ោះសាងអើយជំរាបទៅតាបាទទី1គឺទានៈទី2បច្ចយវិចាទី3អដ្ឋចរិយាទី4សមានតតាភាសាបាលីអើយពេលនឹងចុបៃបុរាណតាស្ដាប់បានឆ្លើយកំខឹងអុយខ្ញុំរាប់4យ៉ាងនឹងនេះហើយសង្គ្រោះទូទៅក្នុងលោកីបាទបើចឹងតាតតបឆ្លើយសងសបតាមសម្ដីសម្ដែងចាត់ចែងឲ្យឃ្លាឃ្លីឆ្លើយបាត់បល័យប៉ុណ្្នឹងសិនទេអាយេយអើត្រូវហើយ4នឹងតើ4នឹងអ្វីខ្លះប្រើច្បាស់ជាភាសាខ្មែរអូចង់ស្ដាប់ភាសាខ្មែរបាទអីក៏ពុទ្ធភាសាភាសាបាលីគេស្អានបាលីក៏ស្ដាប់មិនបានដែរចឹងហើយស្ដាប់បានតែយើង2អ្នកដែលធ្លាប់វាយៈរៀងរាល់ថ្ងៃបងប្អូនមីងមាស្រីស្រែចំការមានលោកយាយលោកតាខ្លះក៏ស្ដាប់មិនបានបាទឥឡូវសូមឲ្យលោកតាចែកជូនដល់ញាតិសន្តានស្ដាប់ឲ្យបានក្នុងនេះលោកកៃ4នឹងគឺអ្វីខ្លះប្រែជាភាសាខ្មែរជាពាក្យសម្ដីអូយអវ័យទី2អវ័យទី3អវ័យទី4អវ័យអេសូមឆ្លើយនៃឲ្យក្បោះក្បាយអើយអាយយើងអើយសូមឆ្លើយមាននៃឲ្យក្បោះក្បាយអើយតាយព្រះបរមគ្រូបានបញ្ជាក់ពាក្យថាទៀនអ្នកប្រែថាអំណោយដែលយើងឲ្យគ្នាទៅវិញទៅមកអើយហើយក៏បានជូនក៏បានមិនឲ្យឆោឡោដែលពាក្យប្រែមកជាខ្មែរធម្មតាទៀនអ្នកនឹងប្រែថាឲ្យហើយចុះអំណោយនោះយ៉ាងណាប្រទេសមួយមួយបកគលមួយមួយយទីស្នេហាឥឡូវនេះត្រឹមត្រូវអស្ចារ្យគឺថាចេះសង្គ្រោះដល់គ្នានឹងគ្នាឥឡូវយើងនិយាយផ្ទាល់វិភពបកគលវិញទៅចុះចុះកៃស្រីឬអីប្រុសដែលយើងមានទ្រព្យសម្បត្តិលបាញ់លបីយើងរកអីស៊ីជាអំពើល្អសច្ចធម៌ល្អប្រពៃយើងចេះចែកចាយដល់អ្នកមានគុណបុព្វការីបើឃើញអ្នកកំសត់ទុករកត់ក្តីគប្បីធ្វើអំណោយឲ្យជាធម្មតាបាទនេះហើយទាននៃអ្នក
ពិភពលោកបច្ចៈទៅជុំសុខដុំរមនីនេះជាពាក្យអង្គព្រះភ័ក្រគវេដែលព្រះអង្គត្រាស់ដឹងសច្ចធម៌អាចំណែកទី2បើយើងនិយាយពីសមានតតាយើងចិញ្ចឹមជីវិតស្មើគ្នាអស្ចារ្យគឺថាមិនលោភលន់លួចប្លន់អ្នកដទៃសមានតតានឹងអញ្ចឹងទេបច្ចៈវិចាមធុរៈវិចាគឺវិចាផ្អែមយ៉ាងបាទត្រាស់ចាក់ការញុះញង់បន្ថយបន្ថែមធ្វើឲ្យអកុសលដល់លោកីបច្ចៈវិចាទី2សមានតតាទី3គឺចិញ្ចឹមជីវិតតាយប្របីយើងចេះចែករលែកអ្វីដើម្បីឲ្យស្មើគ្នាអាចរស់នៅបានក្នុងសង្គមមួយមួយត្រូវជួយលើកជីវិតសង្គ្រោះជីវិតអ្នកនៃទូទៅព្រោះមនុស្សយើងកើតមកក្នុងលោកឥឡូវក៏ដូចជាពីបុរាណពាក្យថាជីវិតស្មើគ្នានោះតើយ៉ាងម៉េចយើងមិនមែនប្រមាថទៀតជន់ញាតសន្តានបើឃើញគេឲ្យមានបានបង្ហាញប្រយោជន៍អ្នកដទៃយើងត្រូវធ្វើដូចទឹកស្រះទឹកអណ្ដូងកុំធ្វើដូចទឹកសមុទ្រប្រៃនេះប្រៃជាទីបំផុតមនុស្សមិនអាចក្រៀបផឹកបានអ្វីទឹកអណ្ដូងរស់សាបផ្លាអស់មហាជនផងដងអាស្រ័យត្រង់នេះយើងមិនមែនស្វិតស្វាញមច្ឆរិយៈកំណាញ់អ្វីបានសេចក្តីថាជួយលើកជីវិតឲ្យបានស្មើគ្នាអត្ថង្ចរិយារឹកគីមនោសញ្ចេតនាជាប្រយោជន៍ធំនិយាយពីរឹកគីម្នាក់ទោះតូចទោះធំក្នុងសង្គមមនុស្សលោកីពាក្យថាអត្ថចរិយានឹងមានអកប្បកិរិយាជាប្រយោជន៍ផ្ដល់ឲ្យយើងផងផ្ដល់ឲ្យអ្នកដទៃប្រយោជន៍នោះគឺអ្វីនិយាយអំពីការរកស៊ីមុខរបរផ្សេងដទៃអ្នកនោះមានរិទ្ធិគៀមិនចេះឆ្មើងឆ្មៃអ្វីចេះចែកប្រយោជន៍ដល់គ្នានឹងគ្នាឧបមាឧទាហរណ៍ថាដូចជាការងារល្អណាមួយនោះបើដឹងម្នាក់ប្រព្រឹត្តទៅខុសហើយម្នាក់ទៀតជួយបង្ហាញតម្រេះវិជ្ជាគ្នាល្ងងមិនសូវចេះធ្វើកិច្ចការផងទាំងពួកនេះនីឧបមាបីដូចជារោងចក្រឬកៅស៊ូលោកមីងលោកពូធ្វើការងារមានន័យកូនបុតបីគ្នាមិនចេះវិជានឹងន័យអីនិយាយកុំឲ្យធ្វើថាបច្ចេកទេសការចេះដឹងយ៉ាបានសេចក្តីថាមិនប្រកួតមិនប្រកាន់អ្នកដទៃឲ្យគ្នាចេះដឹងផងវិជាអស់នឹងហើយមានរឹកពីមិនមែនឆ្មាងឆ្មៃរឹកពីទីនេះបើនិយាយតាមភាសាបាលីគេថាអត្ថង្ចរិយាគឺមានរឹកជាប្រយោជន៍ឲ្យអ្នកជន់នានាណាបាទគេមិនមែនខ្លាចនឹងរឹកពី
រឹកពីជន់ខ្លួនសុភាពរៀបសារដូច្នេះខ្ញុំអធិប្បាយមិនបានបកស្រាយច្រើនប្រការត្រង់នេះធរ4ពាក្យថាសង្កហធរសង្គ្រោះឲ្យមនុស្សលោកកាណានាក៏បានធរ4យ៉ាងនឹងយកជាផុសតាងដល់ប្រពៃសង្គមលោកមនុស្សទាំងឡាយសុខសប្បាយជារៀបរៀបទេអើយវែងបន្លាយបន្តិចហើយតែសកម្មភាពខ្ញុំសូមរាប់រៀបតាមបទបាលីតាំងពីទានអ្នកបិយវិចាសមានតតាអធចរិយាទី3ទី4ជាប់សេចក្តីឆ្លើយយ៉ាងខ្លីប៉ុណ្ណឹងសិនអាយេអើតាជួយបន្ថែមដោយប្រសពប៉ុណ្ណាត្រាំត្រូវហើយធေါ်សង្គ្រោះអើយចង់ឲ្យយើងរស់ស្មើស្មើគ្នាសន្តានមីងនេះបើឃើញគ្នាខ្វះខាតជួយរៀនសូត្រគ្នាសិនអត់ទៀហោដូចជាអ្នកគ្មានតម្រេះហើយអ្នកចេះខាងប៉កែប៉ណ្ណឹងជួយមកបញ្ចេញបច្ចេកទេសប្រាប់គ្នាសិនកិច្ចនឹងកុំមែនហើយសង្កាន់តានិទានបានត្រឹមត្រូវធោះសង្គ្រោះគឺមាន4ប្រការដូចតាមានប្រសាសន៍គប់លោកទាំងអស់ក្នុងដែលយល់ច្បាស់នេះលើកឡាតកាត់ឲ្យខ្លីខ្លីប្រទេសណាក៏ដូចប្រទេសណាអើយចេះជួយសង្គ្រោះគ្រោះគ្នាឃើញប្រទេសមួយវេទនីដឹងថាប្រទេសនឹងក្របក្រៃយើងមានវិភាកទានហើយយើងសង្គ្រោះចែកជួយគ្នាឲ្យរស់ត្រឹមត្រូវហើយគ្មានខ្វះអ្វីបើចឹងលើកសំណួរសួរមួយទៀតចែកជូនញាតិទីមិត្តីចាំស្ដាប់ពាក្យសម្ដីនៃសំណួរមានដូចតទៅវិញជួនអើយខ្ញុំលើកសភាសិតមកសួរបន្ថែមទៀតដែរត្រូវពីរុំចែកជូនដល់សន្តានញាតដោយពាក្យភាសាជប៉ីសភាសិតថាទឹកបាក់លើទីទៀតធ្លាក់ទៅលើសេរីទឹកបាក់លើទីទៀបបងអូនហើយជីទីមិត្រីលៀបបាក់លើសេរីពីរុំប្រាឈួនចាប់ចបៃឆ្លើយសំដីជូនសណ្ដានអើយអាយើងអើអើងអើអើយអើយ
ើឆ្លើយត្រង់ឆ្លើយគួបរៀងរៀបទឹកដែងធ្លាក់មកលើដីទាបមិនដែលហូរច្រាស់ទៅដីខ្ពស់ថ្ងៃអើយលៀបសេរីហើយនឹងសាក់យោត្រង់នេះបងប្អូនស្ដាប់រៀងរៀបមើលគឺមិនដែលហូរប្រច្រាស់ទៅអញ្ចើមទេទឹកគេតែងឆ្លាក់មកទីទៀបចំណែកឯខាងលៀបអុយគឺធ្លាក់ទៅលើសេរីមនុស្សយើងមានវិជ្ជាចេះការងារនេះឆ្លើយប្រច្រាស់គេហៅថាអបបតិរូបប៉ុន្តែខ្ញុំឆ្លើយគូបគូបពីព្រោះបានជួបតាយបៃតាសាក់សួរទី4ទី3ឥឡូវឆ្លើយនេះនិយាយដោយរៀងរៀបទឹកបាក់ទៅលើទៀបបាទចំណែកឯខាងលៀបភសការៈបុទលតអ្នកមានរាសីមនុស្សយើងបើនិយាយឲ្យត្រឹមត្រូវតាមហេតុតាមការកើតមកពេលមកឆ្នាំខែខុសគ្នាកាលណាបានជាដូនតាយើងទៅរឹកចតាអង្សាកំណើតយើងកើតមកមិនចង់ឲ្យអ្នកណាមួយទុកភ័យក៏ប៉ុណ្ណីតែបើនិយាយទៅតាមវិទ្យាសាស្ត្រពីបុរាណលោកបានថាមនុស្សមានរាសីអ្នកណាដែលគេមានស័ក្តិយសខ្ពស់ល្បីអ្នកណាដែលគេមានរាសីលៀបសេរីតែងបាក់ធ្លាក់ទៅលើនៅហ្នឹងហើយបើតាមសំពុតមកុដបវរថាឲ្យយើងខំធ្វើអំពើល្អសាងសច្ចធម៌ទាំងអស់គ្នាអើយសច្ចខន្តីកតញ្ញូយកជាគំរូជននានាដែលគេកសាងអំពើល្អហើយមានសុខសួស្តីយើងទោះមានទោះក្រអំពើល្អក៏មិនភ្លេចចោលអ្វីអំពើល្អនឹងហើយនាំឲ្យមានលាភសេរីអំពើល្អនាំមកនូវសុខសួស្តីបើយើងប្រព្រឹត្តអំពើសុចរិតគួរក៏បីលាភជ័យនឹងកើតមកឯងដូច្នេះលៀបបកើតវាធ្លាក់មកលើអ្នកមានរាសីអ្នកមានសុខសួស្តីអ្នកមានសច្ចធម៌ថាយ៉ាងមួយម៉ាត់ទៅបាទបាទអ្នកមានសុចរិតមានអំពើល្អអ្នកណាដែលអំពើអាក្រក់ដើរលួចដើរឆក់មុខជាខ្វះហើយការសុខសួស្តីដូចមានពាក្យបុរាណលៀងរៀបថាចង់ពោះវទៅជាបានទៀតឧបមាតែនិយាយពីអ្នកលួចអ្នកខ្លន់អ្នកដតីថាចង់បានក្រន់បើប៉ុន្តែការហ្នឹងវាមិនមែនប្រសើរដល់គេស្គាល់មុខជួនកាលជាប់គុកដោយទាំងថ្ងៃចង់ពោះបានទៀតជាចាំងចង់លៀបរេងបាត់ធន់ទៅបើអញ្ចឹងពាក្យនេះជាផ្លូវជាការអប់រំសង្គមមនុស្សយើងទំនើបថ្មីអាទឹកវាមិនដែលហូរទៅខ្ពស់ទេវាបាក់ទៅលើទៀបហើយលៀបទៅបាក់លើសេរីលៀបទៅធ្លាក់លើសេរីបើយើងដឹងទាំងអស់ទាំងប្រុសស្រីខំធ្វើខ្លួនឲ្យល្អកាន់ធម៌សុចរិតដូចខ្ញុំបាននិទានស្ដីវាខ្វះអីលៀបមុខជាហូរចូលមិនខាតអីអើយអើបើខ្ញុំថាប៉ុណ្ណឹងតាកំខឹងស្ដាប់បានឬមិនបាន
្រឹមត្រូវហើយពាក្យតាមានវិចារក៏ល្អណាស់ហើយខ្ញុំបានក៏ស្ដាប់ច្បាស់អត់មានខ្វះគពីអ្វីទឹកបាក់ធ្លាក់លើទីទៀបទីណាទៀបទីនឹងត្រូវមានទឹកយើងយល់ដឹងទាំងយប់ទាំងព្រឹកដូចជាបឹងដូចកំពាំងក្តីទឹកដែលនៅក្នុងលោកមិនដែលទឹកណាឡើងមកលើគោកមិនដែលទឹកណាហូរឡើងលើកំពូលភ្នំទឹកតូចទឹកធំធ្លាក់ពីកំពូលភ្នំហូរចូលដីព្រះពុទ្ធលោកទ្រង់សំដែងថាឈួតក្នុងពិភពលោកមានប៉ុន្មានយ៉ាងអើយនេះសួរអញ្ចឹងតាវិញមកឲ្យមានផោះតាំងអើយឈួតនេះឈួតមកពិភពលោកស្ដាប់ឲ្យបានកុំឲ្យសង្ស័យតើមានប៉ុន្មានយ៉ាងទាញផោះតាំងកាត់ដោយខ្លីខ្លីឈួតនោះមហាឈួតលែងដឹងអីនៃនឹងមានប៉ុន្មានយ៉ាងអើយអីយើងអើយហើយរាយផោះតាំងយ៉ាងមិនដេញខ្លះអើយអីយើងអើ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 យើងព្រះសម្ពុទ្ធបរមគ្រូអេយពុទ្ធដូចការជាគំរូឈួតក្នុងលោកីច្បាប់បុរាណយើងថាមានតែឈួត8ណាបាទតែឥឡូវនឹងអង្គប្រសាសដាលោកបានមានប្រអស់ពីព្រះអង្គប្រកាសត្រង់ត្រង់តាមសាច់ធរអាឥឡូវតាវហាចង់សួរកាយខ្ញុំស្ដីខ្ញុំសូមរៀបរាប់មិនមែនចេះឯងដឹងឯងព្រះទ្រង់សំដែងខ្ញុំក៏មិនមែនអួតបាទព្រះពុទ្ធថាទៅទីឈួតខ្ញុំសូមនិយាយភាសាបាលីទី1កាមុមមត្តកោទី2សរុមមត្តកោហើយចំណែកទី3កោធុមមត្តកោនេះពាក្យមកចេញពីបាលីដល់ទី4គឺអវ័យហៅទៅទឹកធំមត្តកោដល់ទី5មោហមមត្តកោខ្ញុំប្រែមកសូមជម្រាបមិនទាន់ឲ្យប្រែមានប្រៀបដល់មួយទៀតយ៉ាងណាយៈធំមត្តកោបត្តមត្តកោទី7ដល់ទី8ប្រការវិនិស្ស័យយមមត្តកោប្រែមកចេញវិគិតថាបានទៅរៀបរាប់មេតិកាជូនតាត្រឹមប៉ុណ្ណឹងអីអើយអើគឺមាន8យ៉ាងទាញផោះតាងឲ្យបានដឹងអើពុទ្ធមាន8ឥឡូវនេះមែនអួតគឺតាថាឈួតមាន8ប្រការបាទមាន8តែថាចឹងទី1អវ័យទី2អវ័យទី3អវ័យទី4អវ័យទី5អវ័យខ្លះមើលសូមតាមានប្រសាសន៍ឆ្លើយឲ្យច្បាស់ដល់8ក្តារបកប្រែជា
ចេញពីបាលីជូនលោកយាយជូនលោកតាជួនជាតិញាតខេមរាបកស្រាយឲ្យអស់ទាំង8ប្រការចេញពីភាសារបស់បាលីអើយអីយើងអើអើងអើយយើងទី1កម្មមត្តកោគឺឈួតដោយកម្មគុណទាំង5បើតាមខ្ញុំចាំរូបសំលេងក្លិនរសសំផស្សដែលបរោះស្ត្រីពាក្យថាឈួតនោះមិនមែនយើងដែលបានគ្នាជាប្រពន្ធប្តីពាក្យឈួតនោះអញ្ញៃអញ្ញៃមិនស្កប់មិនស្កល់មិនកប់បីបើស្រីវក់ឈួតនឹងប្រុសហើយបើប្រុសក៏វក់ឈួតនឹងស្រីបានសេចក្តីថាចោលកូនចោលប្តីចោលប្រពន្ធចា៎បាទមកអំពីកម្មគុណនឹងវត់ធ្ងន់រួចកម្មគុណនឹង5ប្រការដូចមានពាក្យស្លោកថ្មីថាដល់ឲ្យពេលបានលុយកាលណាដល់ឲ្យបាយផ្សាអស់លុយកាលណាមកលេងបាយផ្ទះណាអានឹងទៅជាឈួតកម្មមត្តកោកោធម្មតកោក្រោតខឹងច្រើនក៏ទៅជាឈួតដែរតាបាទនេះមិនមែនខ្ញុំទេអ្នកសំដែងថាគឺប្រសាសនាជាម្ចាស់លើលោកីគុតធម្មតកោគឺទិដ្ឋិមច្ឆាទិដ្ឋិយល់ខុសនាំឲ្យឈួតក្នុងលោកយើងនេះមិនគប្បីចាបាទមហមត្តកោឈួតអ្វីដោយសេចក្តីវង្វេងផន់ច្រឡំមិនស្គាល់ខុសត្រូវប៉ុណ្ណឹងបានស្ដាប់បានណាយៈឃុំមត្តកោឈួតមកអំពីបិសាចបៀតបៀនណែនេះព្រះទ្រង់សម្ដែងទានខ្ញុំសូមជម្រាបព្រៀងលៀនប្រុសស្រីបត្តមត្តកោឈួតព្រោះកំរើកទឹកប្រមាត់ពុទ្ធបរិស័ទហើយលោកស្ដាប់សម្ដីវិនិស្ស័យយមមត្តកោបានសេចក្ដីថាឈួតមកអំពីការដែលយើងឃើញការវិនិច្ឆ័យអន្តរាយដោយជាអស់កូនអស់ប្តីអស់ទ្រព្យសម្បត្តិវិលាសខ្ចៃខ្ចាត់នំឲ្យវិកលចរិតដែរអេព្រះបរមគ្រូលោកឲ្យចេះព្រៀបចេះប្រែចេះទុកចិត្តទុកកំណត់ក្នុងលោកីអានេះវាជាធម្មជាតិបាតុភូតពិភពលោកទេរូបយើងហើយរូបគេរូបតាសុនរូបខ្ញុំអ្នកកេះចបៃបើយើងមិនចេះមានហ្វ្រាំងទុកបីទល់ទៅជ្រួតច្បល់មិនគប់បីសម្ដេចអង្គព្រះជិនស្រីលោកបីទ្រង់ឲ្យទុកទល់កាមមត្តកោឈួតព្រោះសេចក្តីប្រាថ្នាចំណងតម្រេចត្រេកតាអាលរិយៈនេះជំរាបឲ្យជាសរុមមត្តកោឈួតព្រោះសរាដែលយើងសែបជ្រុលពេកច្រើនពេកលែងដើរលែងដេកលែងធ្វើការកោតមត្តកោឈួតខឹងច្រើនកាលណាដោយខ្ញុំរៀបរាប់ជាសេចក្តីយៈឃុំមត្តកោឈួតដោយវិសាចមៀតមានតែនឹងយើងអាចមើលជាបានណាតាអូឈួតខ្លះអាចយើងមើលជាដល់ដល់ឈួតចិត្តប្របាក់មើលណាស់សូមជម្រាបឲ្យច្បាស់សេចក្តី
ការវិនិច្ឆ័យការអន្តរាយទ្រព្យសម្បត្តិទ្រព្យពន្ធប្តីប្រពន្ធកូនអ្វីបើយើងមិនគិតមិនតាំងស្មារតីលោកីនាំឲ្យវិលឈួតដែរអីយ៉ាអេក៏ប៉ុណ្ណេះតាស្ដាប់បានហូហែឯឡូវឈួតទាំង8អើយតាបិចេញសំដីហើយសោសាប់ខ្ញុំនៅស្គៀមខ្ញុំចាំស្ដាប់បាទប្រាប់មកក៏ហូហែឈួតស្រីឈួតប្រាពាកលោកថាឈួតទឹកតប៉ែងឈួតអស់នឹងសិតប្របាក់កែយីកុំដាក់ណាហៅទៅបដៅទូនមានរៀនសូត្រក៏មិនបានដែរប្រកែកតែវ៉ែសវារោដបហើយចំណែកខាងស្គួតស្រីក៏អញ្ចឹងដែរតែមួយបានទេចង់បាន2 2ហើយចង់បាន3 3ចង់បាន4 4ចង់បាន5ស្គួតនឹងស្គួតនាំឲ្យមានកម្មមិនងាយមើលជាតែញាតសម្ដានដល់វាស្គួតស្វឹងអញ្ចឹងទៅយូយូអស់ហើយលីងគ្មាននៅសល់ទេឆ្នាំងចានព្រះឆ្នាំអីវ៉ាន់នឹងក៏គ្មានសល់ប្រមាណទេលក់ផ្ទះលក់ម៉ូតូលក់សូឡូលក់ឡានឲ្យតែបានទៅរោមួយទៀតទេតែឈួតទាំង8ខ្ញុំក៏ទៅលើកលែងមកថាខ្លះត្រឹមត្រូវឲ្យតាមានប្រសាសន៍មានលុយបាយផ្ទះមានអត់លុយមានលុយអីបាយសាអស់លុយកាលណាមកបាយផ្ទះប៉ុណ្្នឹងក៏ត្រូវប្រកបតៃណាមានប្រសាសន៍អត់ខ្វះអ្វីព្រោះនឹងឲ្យលំបាកនំនំតោកយ៉ាដល់ស្រីស្រីហើយចោតមួយហើយនឹងមួយទៅវថៃអេមេលបល់អីរដប20មកដាក់តែខ្លួនណាជាໄຂឆ្លងឆ្លើយពេលនេះហើយអំពីបុរាណភាសិទ្ធពីតោអាជូនយាយជូនតាស្ដាប់ជាໄຂអាយើងឈ្មោះថាជាអ្នករសាទុកមួយសម្រាប់គេអកពីបុរាណខ្ពង់ខ្ពស់កាឲ្យកានកានបានឆ្លើយឆ្លងទុកក្នុងបណាល័យព្រោះប្របីនេះទំនៀមទម្លាប់កុំឲ្យបកបបាត់ក្នុងលោកកៃឲ្យកម្ពុជាយើងសុខសួរស្ដីទាល់តែមានអវ័យអវ័យចាស់បុរាណខែរសាបាននៅបូរណភាពបូរណភាពមួយម៉ាត់និយាយកាត់ទៅថាភាពពីបុរាណអ្នកបូរណភាពនោះអញ្ចឹងតាបាទដូច្នេះយើងក៏សូមអរគុណដល់ស្កានស្កានហើយអរគុណនឹងព្រៀងលៀនញាតសន្តានឥឡូវពេលខ្លីចុបៃនឹងសូមគោរពបៃលាជូនពរជោគជ័យយើងលើកហាត់ប្តឹងដល់ទេព្តាចម្រៀងកន្ទីអើយអ្នកចុបៃស
ូមសុខសួស្តីដល់បងប្អូនយាយតាមានបងមានងានសពផ្កាគឺយកចបៃនេះទៅដោះសាគ្រាន់នឹងពិចារណាជំនួយស្មារតីអាយេយអាសុំលាយាយតាដោយបាត់ខ្លី